ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube របស់យើងខ្ញុំហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងញាក់សាច់ស្ងាត់ស្ងាត់លបារីយ៉ាទាំងครึ่งអាឡាការមួយឈុតនេះពាក់ទៀតហើយមានតម្លៃរហូតដល់ទៅកាលពីថ្ងៃទី18ខែមីនាឆ្នាំ2019កន្លងទៅមហាជនជាច្រើនពិតជាបានជ្រាបច្បាស់រួចមកហើយអ្នកលក់អនឡាញដល់លបីឈ្មោះ លពអរិយាបានចូលរួងកាជាមួយនឹងកំឡោះដល់ស្រស់សង្ហាម្នាក់ដែលមានឈ្មោះក្នុង Facebook ថា હે นត្រី હે นត្រីក្រ াই មកអ្នកទាំងពីរឲកទទួលបានកូនស្រីដល់គូឲ្យស្រឡាញ់ម្នាក់ព្រោះតែការរសនៅមិនចោះសំរងនឹងគ្នាអ្នកទាំងពីរក៏បានយល់ព្រមលែងលះគ្នាទោះជាយ៉ាងណាលពអរិយា នៅតែរឹងមាំខំប្រឹងរកស៊ីចិញ្ចឹមកូនដោយកម្លាំងញើសឈាមរហូតទៅដល់បានជោគជ័យខ្លាំងស្ងតែមិនគួរឱ្យជឿហើយថ្ងៃថ្មីៗនេះទៀតលបារីយ៉ាបានបងខោផ្ទះផ្ទះវីឡាគម្រូរដល់ស្កឹមស្កៃមួយសម្រាប់កូនស្រីជាទីស្រឡាញ់ព្រមទាំងភ្ជាប់សារបញ្ជាក់ថានេះជាផ្ទះរបស់កូនតែតែនរបស់ម៉ាមីម៉ាមីទិញនៅប៉េងហូតក៏បានក្តីសុក របស់មាមីគឺកូនជ្រូកពេជ្រនេះគឺកូនជ្រូកពេជ្រនៅមិនតនអស់ទេនៅថ្ងៃទី31ខែកក្កដាឆ្នាំ2020នេះទៀតអ្នកលក់លេដល់ស្រស់ស្អាតម្នាក់នេះបានពាក់គ្រឿងអលង្ការមួយឈុតមើលទៅស្អាតតាក់ភ្នែកខ្លាំងណាស់ពិសេនោះគឺមានតម្លៃខ្លាំងអណាដោយក្រវល់មានតម្លៃ35200ដុល្លារនិងខ្សែកតម្លៃ 15000ដុល្លារសរុបទាំងអស់គឺមានតម្លៃរហូតទៅដល់188200ដុល្លារសហរដ្ឋអាមេរិកឯនោះរីយ៉ាក៏បានបង្ហោះរូបភាពមួយសន្លឹកពាក់គ្រឿងអាលង្ការនេះផងដែរព្រមទាំងភ្ជាប់សា clay មួយទៀតបន្ថែមថាយុបនេះទៅគូកំណើតកូនប្រសារដើម្បីជ្រាបការតែច្បាស់បន្ថែមទៀតសូមទស្សនារូបភាពបន្តទៀត អ៊ីចឹងផ្ទះតំតតឹងអ្នកនាងលបារីយ៉ាណាក៏ឃើញថាបង្ហាញផ្ទះវិឡាដ៏សកម្មស្កៃហើយក៏បង្ហាញគ្រឿងពេចគនគ្រឿងពេចឯណាទិញគនណាកវលណាខ្សែកសរុបតម្លៃគឺចិត្ត20000ដុល្លារហ្នឹងហើយអូយបាជីសិទ្ធរថយន្តបរណិតម៉ារ៉ោរយណាប្រើសិទ្ធតែរបស់ដែលថ្លៃផ្ទះនៅសិទ្ធតែលំដាប់ផ្ទះសិទ្ធី มันធម្មតាទេពុកម៉ែបងប្អូនມັນធម្មតាទេណ៎ມັນធម្មតាទេអញ្ចឹងតើអត់តងតឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយយើងខ្ញុំមិនមានកំហុសក៏ឆ្កងក៏សំខាន់តែនេះបានសូមជម្រាបលា